អូរឿងនេះមានចំណងជើងគួរឲ្យចាប់អារម្មណ៍ណាស់ប្រិយមិត្តខាងក្រោមនេះជារឿងប្រឡោមលោកចំនួន15វគ្គព្រមទាំងស្ទីលស្នេហាវងជំទង់ដ៏ល្បីល្បាញដែលមានចំណងជើងលងស្នេហ៍ម៉ាចុងរឿងស្នេហាជាប់ចិត្តបែបចម្ងល់ចិត្តជនជំទង់វគ្គទី1ម្ដាយថ្មីនៅក្នុងផ្ទះខ្នាតមធ្យមមួយនៅប៉ែកខាងជើងទីក្រុងមានភ្លៀងបានធ្លាក់ស្រាលក្រោមមេឃបើកថ្ងៃតិចរាវុធក្មេងប្រុសអាយុ19ឆ្នាំកំពុងអង្គុយនៅលើកៅអីឈើមុខផ្ទះក្រោមសម្លៀកបំពាក់អាវយឺតសាមញ្ញនិងខោជើងវែងកាន់សៀវភៅកំណត់ហេតុរបស់គេគាត់ជានិស្សិតឆ្នាំទី1នៅសាកលវិទ្យាល័យសាធារណៈមួយដែលចូលរៀនថ្ងៃត្រង់ក្រោយសម្រាកដែលធ្លាប់ឈួតស្នេហ៍កាលនៅរៀនមធ្យមសិក្សាប៉ុន្តែថ្ងៃនេះមិនមែនជាថ្ងៃរៀនស្អីទេជាថ្ងៃដែលមានអ្វីមួយប្លែកអ្វីមួយដែលគេមិនបានរំពឹងទុកថានឹងជាផ្នែកមួយនៃជីវិតគេឡើយឪពុកគេបាននាំនារីម្នាក់មកផ្ទះនារីនោះមានរូបសម្រស់ដូចតារាខ្មែរបុរាណពាក់សំពត់ពណ៌ស្រអែមនិងអាវស្ដាងប្រភេទ chiffon ដែលល្ហិតល្ហៃសក់វែងដល់ចុងខ្នងពណ៌ស្ដាងស្រស់សម្រិតសម្រួលស្អាតហើយធ្វើមុខត្រជាក់ស្ងប់ចលនាដើរនាងសំបីតែឆ្ងាយ2ម៉ែត្រពីគេក៏អាចធ្វើឲ្យគាត់ភ្លាត់ភ្នែកបង្វែរមិនអាចដកភ្នែកចេញបានឪពុកនិយាយតែសម្បត់បេះដូងវុតសូមស្វាគមន៍ម៉ែសុភាឪពុកចង់ឲ្យអ្នកគោរពនាងដូចជាម្ដាយម្នាក់លើចលនាកាយគឺស្របនឹងសម័យតែភ្នែកគឺច្រឡំទៅកាន់ពិភពផ្សេងរាវុធមានអារម្មណ៍ថាអ្វីជាសិល្បៈកំពុងដើរចូលជីវិតគេសុភាទោះបីជាអាយុ28ឆ្នាំក៏ដោយក៏មើលទៅមិនខុសនិស្សិតបងថ្នាក់ជាងគេនៅសាកលវិទ្យាល័យនាងទើបបញ្ចប់ការសិក្សាផ្នែកសិល្បៈនិងចូលចិត្តគូសរូបជាពិសេសនាងស្ងប់ស្ងាត់មិនលេងហើយក៏មិនគួរសង្ស័យតែភាពស្ងប់នោះជាបញ្ហាម៉ែចង់មែនទេតែអារម្មណ៍ហាក់ដូចមិនអាចប្រើពាក្យម៉ែទៅហើយរាវុធចាប់ផ្ដើមឃើញខ្លួនឯងបើកសៀវភៅគំនូរដើម្បីចងក្រងរូបមាត់និងភ្នែកសុភានាងឆ្លៀតភ្នែកមកលើកំណត់ហេតុនោះដូចស្ងួតនឹកស្នេហ៍តែអ្វីដែលអាចបំពេញគំនិតគេគឺម្ដាយចុងនេះមិនមែនជាអ្នកជួយម្ហូបនិងសម្អាតផ្ទះទេនាងជាអ្នកធ្វើឲ្យបេះដូងក្មេងប្រុសអាយុ19ឆ្នាំវង្វេងលងស្នេហ៍ដំបូងគេស្មានមិនដល់វគ្គទី2មិនអាចបំភ្លេចពីរូបនាងរាត្រីមួយនៅផ្ទះស្ងប់ស្ងាត់ដូចធម្មតាបន្ទាប់ពីការលាងចាននិងសម្អាតបន្ទប់បាយរួចសុភីចេញមកលំហែយកខ្យល់លើយ៉ប៉ុន្តែពេលនោះនាងស្លៀកអាវផ្កាអក្សរកាត់ខ្លីស្រទាប់ទាបដែលធ្វើឲ្យមើលឃើញរាងរៅរបស់នាងយ៉ាងច្បាស់និងសំពត់ខ្នាតខ្លីខែជើងទុកសក់ឲ្យជ្រៀតលើស្មារាវុធដែលកំពុងកត់ចំណាំចំណេះដឹងពីម៉ាស៊ីន laptop លើសាឡុងស្ទើរមិនអាចទប់ភ្នែកបានទេជាពិសេសពេលនាងឆ្លៀតបែរខ្នងទៅហើយកំពុងផឹកទឹកឲ្យសស្រាក់កាយវិការនិងទម្រង់សម្រាប់ជនវ័យជំទង់ដូចគេគឺមិនអាចមិនយល់ចិត្តបាននោះទេម៉ែចុងប៉ុន្តែហេតុអ្វីខ្ញុំមើលនាងយូរនឹងគិតបែបនេះខ្ញុំមិនគួររើសរូបនាងដូចជាស្រីស្រស់ដូចបេក្ខនារីទេនាងជាម្ដាយចុងរាវុធរលត់អេក្រង់កុំព្យូទ័រយ៉ាងឆាប់ប្រញាប់ហើយដកដង្ហើមជម្រាបពេញទំហឹងដើមទ្រូងក្តីស្រមៃអំពីនាងចាប់ផ្ដើមលាក់បាំងមិនបានទៅក្នុងមន្តសការគាត់ក៏ព្យាយាមទប់ខ្លួនដោយបិទបង្អួចហើយចូលបន្ទប់យីមិនមែនជាសេចក្តីស្រឡាញ់ទេប៉ុន្តែគ្រាន់តែអារម្មណ៍ច្រឡំមួយក៏ខ្ញុំមិនអាចដាក់ចិត្តលើនាងបានទេគឺប៉ុន្តែរាត្រីនោះយប់ខែរះគេមិនអាចដេកបានរូបសិល្បៈស្ដាងស្រទន់នៃសុភាស្ទើរតែស្នាក់នៅលើស្មារតីគេព្យាយាមគប់គំនិតទៅលើសៀវភៅសិក្សាប៉ុន្តែទំព័រដែលបើកនោះតែមានរូបគំនូរដែលគេចាប់ផ្ដើមគូសដូចរូបមាត់របស់នាងសំឡេងដកខ្យល់យប់ផ្លុំតាមផ្លូវនិងបញ្ចេញក្លិនផ្កាព្រឹកក្លឹមលីជាមួយសំឡេងក្បាលពោះក៏សូមគុំធ្វើឲ្យខ្ញុំមានអារម្មណ៍នេះទៅលើអ្នកឡើយសុភានៅខាងក្រៅសាលាអ្នកគ្រូបង្រៀនសិល្បៈស្ទើរតែពាក់អាវដូចនាងសុភាហើយរាវុធក៏បន្តនឹកដល់សុភាថ្ងៃមួយបន្ថែមទៅទៀតបេះដូងដែលចាប់ផ្ដើមស្ទើរលងចូលភាពច្រឡំមិនអាចត្រឡប់វគ្គទី3សម្ដីចាស់ថ្ងៃអាទិត្យជាយប់ស្ងប់ស្ងាត់មួយក្នុងផ្ទះរាវុធជាថ្ងៃដែលមនុស្សទាំង3ជាពិសេសឪពុកនិងសុភាពិភាក្សារៀបចំអាហារពេលល្ងាចសម្រាប់បរិភោគជាអាហារចុងសប្តាហ៍នៅលើតុអាហារដែលមានចានស្ងួតនិងចម្អិនជ្រក់ម្ទេសខ្ទឹមឆ្ងាញ់តែម្ដងនោះរាវុធអង្គុយផ្ទៀងផ្ទាត់ចិត្តជាមួយខ្លួនឯងហើយព្យាយាមធ្វើជាធម្មតាសុភាស្លៀកពាក់អាវផ្កាស្រទន់អង្គុយជាប់ចំទល់គេអរគុណទៅនឹងសំណួរលេងពីឪពុកដែលបាននាំឲ្យនាងដាក់ចិត្តមកលើរាវុធកាន់តែច្បាស់វុធចុងក្រោយនេះម៉ាក់ឃើញអ្នកខ្លាំងណាស់ក្នុងការគ្រប់គ្រងរឿងសិក្សាចេះរៀបចំផ្ទះផងអ្នកមិនដូចក្មេងសិស្សកាលមុនទេអ្នកហាក់ដូចមនុស្សពេញវ័យណាស់គេសូម្បីបន្ទុកសំឡេងស្រួយនោះក៏មានសំឡេងមួយចម្លែកទៀតលួចចេញពីនាងមិនដូចពាក្យពេញនិយមនៃម៉ែចុងទៅក្មេងប្រុសទេតែដូចអារម្មណ៍ថ្កោលថ្កើងដ៏ស្មោះសច្ចាមួយអារម្មណ៍ដែលហាក់ដូចស្រឡាញ់រាវុធខកខានបរិភោគជាលក្ខណៈស្មារតីនិងប្រញាប់ទៅបន្ទប់វិញបេះដូងគាត់គង់ធ្វើការជាប់ចង្រៃរហូត
ពាក្យសាមញ្ញរបស់សុភានោះដូចជាសំឡេងចាក់បេះដូងជាលើកទី1នៅក្នុងបន្ទប់ក្រោមភ្លើងលម្អនោះគេយកសៀវភៅកំណត់សរសេរចិត្តចេញពេលនាងនិយាយថាខ្ញុំមិនមែនក្មេងទៀតទេមើលខ្ញុំដូចមនុស្សពេញវ័យតើនាងកំពុងជំរុញអ្វីតើសេចក្តីនោះជាសញ្ញាអីតើអាចជាស្រឡាញ់ឬជាការយកចិត្តទុកដាក់ដូចម៉ែចុងតែប៉ុណ្ណោះតែហេតុអ្វីសូម្បីតែបន្ទុកសំឡេងស្រាលនោះក៏ឲ្យខ្ញុំធ្វើចិត្តត្រង់មិនរួចសៀវភៅនោះតិចតួចជារឿងស្រែកស្ងៀមរបស់គេជាស្មារតីដ៏លាក់មិនឲ្យអ្នកណាឃើញរាវុធដាក់ទឹកចិត្តសរសេរដូចជាក៏ស្នេហាដែលមិនអាចនិយាយបានក៏បញ្ចេញតាមទំព័រតិចនោះពេលយប់បានคล้ายជាពេលដែលបេះដូងឈួតនឹកនាងនឹងអួតឲ្យខ្លួនឯងជឿថាអាចគឺនាងក៏មានអារម្មណ៍ដូចគាត់តែសួរខ្លួនឯងម្ដងទៀតតើខ្ញុំនឹងអាចបង្ហាញអារម្មណ៍នេះទៅនាងឬតើខ្ញុំនឹងគ្រាន់តែជាក្មេងប្រុសក្នុងផ្ទះដែលនាងមើលដូចកូនសិស្សម្នាក់បើនាងគិតថាខ្ញុំជាមនុស្សពេញវ័យហើយតើខ្ញុំអាចចាប់ដៃនាងបានដែរឬទេវគ្គទី4ឃើញរូបគាត់ក្នុងសៀវភៅគំនូរថ្ងៃនោះសុភាឡើងទៅបន្ទប់លើដើម្បីរកសៀវភៅសិល្បៈសម្រាប់គូស្និយាយក្នុងថ្នាក់បន្ទាប់ពេលឃើញសៀវភៅចាស់ដាក់ជាស្ទួននៅលើសាឡុងក្នុងបន្ទប់រាវុធនាងមិនគិតថានឹងរកអ្វីពិសេសឡើយរហូតដល់តម្រែដៃរបស់នាងបើកសៀវភៅគំនូរមួយចំនៅលើទំព័រទី38មានរូបគូដ៏ស្រស់ស្អាតគឺជារូបស្រីម្នាក់សក់វែងស្រួយពាក់អាវស្មាបើកបន្តិចនិងកន្ទុយភ្លឺត្រជាក់ភ្នែកដែលជាអត្តសញ្ញាណមិនមែននរណាផ្សេងទេគឺជារូបនាងនេះឯងនាងជាប់ភ្នែកមើលវាមិនមែនជារូបគូសលេងដូចសិស្សសិល្បៈទេរូបនោះមានអារម្មណ៍ទន់ភ្លន់យ៉ាងច្របូកច្របល់ហាក់ដូចជាមនុស្សម្នាក់បានស្នេហានាងតាមការតស៊ូរបស់ខ្លួនអ្នកគូសរូបខ្ញុំសំបីសំឡេងនាងក៏ស្រួយស្ទើរជាសំឡេងញឹមស្ងៀមរាវុធដើរចូលបន្ទប់បន្ទាប់មកភ្ញាក់ផ្អើលពេលឃើញសុភាកាន់សៀវភៅគំនូរព្រួយចិត្តបេះដូងធ្វើដូចត្រូវគេបែកការសម្ងាត់ដ៏សំខាន់បំផុតគាត់ចិត្តនឹងលាក់ខ្លួនចេញវិញតែសុភាបង្រួមសៀវភៅស្ទើរជាប្រកាសស្ងៀមស្ងាត់មួយសូមអភ័យនេះគ្រាន់តែការហ្វឹកហាត់គូសរាវុធនិយាយដោយសំឡេងងៀបប៉ុន្តែភ្នែកគេបង្ហាញច្បាស់ពីអារម្មណ៍មិនអាចលាក់បានសុភាចុះភ្នែកហើយញឹមបន្តិចបើជាស្នេហ៍អ្នកនឹងខ្លាចអីទៅពាក្យនោះដូចស្ទាំងបាញ់ចូលចិត្តរាវុធវាមិនដូចពាក្យស្ទើរអត់ន័យឡើយនាងមើលគេដោយភ្នែកដ៏ភ្លឺស្រទន់មិនមែនជាភ្នែករបស់ម៉ែចុងទៅក្មេងប្រុសទេតែជាភ្នែករបស់នារីម្នាក់ដែលកំពុងដឹងថាមាននរណាម្នាក់ចាប់ផ្ដើមស្រឡាញ់នាងការស្ងៀមស្ងាត់បន្តដល់ចុងពេលមួយការនឹកស្មានរបស់រាវុធប្រែទៅជាការស្រពិតមិនមែនតែគេដែលមានអារម្មណ៍ទេប៉ុន្តែនាងក៏មិនមែនធ្វើមិនដឹងនោះដែរនៅយប់នោះគេគូសរូបថ្មីមួយបន្ថែមប៉ុន្តែពេលនេះគេបន្ថែមជុំវិញរូបនាងជាផ្ទាំងផ្កាផ្កាយស្រទន់ជាសញ្ញាស្រឡាញ់មិនអាចលាក់បានច្រឡំដូចម្ដេចសំឡេងគេរៀបស្មើប៉ុន្តែស្គាល់ថាមានអ្វីមួយកំពុងរលកក្នុងទឹកភ្នែកនិងអារម្មណ៍សុភាឡើងអង្គុយក្បែរគេហើយនិយាយដោយមិនមើលភ្នែកគេផងដែរខ្ញុំមិនដឹងថាស្នេហាជាអ្វីទេតែខ្ញុំចង់ឲ្យពេលវេលានេះឈប់ដាច់ឬយ៉ាងហោចណាស់ស្ងៀមទៅអស់កលឹបជានិច្ចភ្លៀងនៅធ្លាក់តែភ្នែកពួកគេជួបគ្នាស្ងៀមស្ងាត់ប៉ុន្តែអារម្មណ៍ក្តៅជាងភ្លើងរាវុធសម្លឹងភ្នែកនាងហើយថាសុភាខ្ញុំក៏ចេះតែស្ងៀមដែរព្រោះខ្ញុំមិនចង់ឲ្យអ្នកខឹងខ្ញុំប្រសិនបើអារម្មណ៍ខ្ញុំអស់ហើយហួសពីការជាមិត្តពេលវេលាទាំងនោះដូចជារយៈពេលដែលបេះដូងទាំងពីរចាប់ផ្ដើមបង្ហាញការជឿជាក់លើអារម្មណ៍ប៉ុន្តែមិនទាន់មានអ្វីកើតឡើងផងព្រោះពួកគេនៅតែព្រួយចិត្តពីអ្វីដែលអាចបំបាក់សេចក្តីស្រឡាញ់មួយដែលមិនទាន់មានឈ្មោះចំណុចសំខាន់ក្នុងវគ្គនេះភាពស្ងៀមស្ងាត់នៅក្នុងផ្ទះបានបង្កើតឲ្យមានខ្យល់ស្នេហាមួយការភ័យខ្លាចនៃអារម្មណ៍លើកដំបូងពាក្យគឺអ្នកធ្វើឲ្យខ្ញុំច្រឡំចិត្តគឺជាផ្លូវចូលទៅកាន់សេចក្តីស្រឡាញ់ដែលមិនអាចខកចិត្តបានវគ្គទី5ភ្នែកដែលមិនអាចបង្រួមចិត្តនៅល្ងាចថ្ងៃអាទិត្យភ្លៀងធ្លាក់ស្រាលដូចជាការផ្ដល់អារម្មណ៍ស្ងៀមស្ងាត់ហើយបង្កើនការរស់នៅក្នុងពេលវេលាដ៏ស្ទើរតែឈឺចាប់និងឈឺចាប់ពីខាងក្នុងឪពុករាវុធបានចាក់ចេញទៅបេសកកម្មនៅខេត្តមួយសប្តាហ៍នៅផ្ទះចាស់ជាប់សួនផ្កានោះមនុស្សសំខាន់គឺមានតែសុភានិងរាវុធបុរសដែលគាត់ជឿថាអាចជាគ្រូបង្រៀនជីវិតថ្មីស្ងៀមស្ងាត់ប៉ុន្តែស្និទ្ធស្នាលនៅលើសាឡុងក្រោមពន្លឺព្រិលមេឃកំពុងភ្លៀងស្រាលនិងពោរពេញដោយពណ៌ស្រអែមនៃចិញ្ចឹមចិត្តដែលកំពុងរីកសុភាថែមទាំងចូលចិត្តសម្លៀកបំពាក់ស្ដើងជាប្រចាំប៉ុន្តែថ្ងៃនោះនាងដាក់អាវស្ដើងមួយជាមួយសក់វែងសាមដោយទឹកភ្លៀងរាវុធអង្គុយមើលក្រៅបង្អួចដៃកែងលើជង្គង់មាត់ស្ងៀមស្ងាត់ដូចជាមនុស្សមានអ្វីជាច្រើនគួរត្រូវគិត
សុភាឈរមើលគេពីខាងក្រោយស្រមើស្រមៃទៅលើអារម្មណ៍ចម្លែកមួយកំពុងបន្តិចរុញចូលចិត្តនាងអារម្មណ៍មិនទៀងទាត់នោះហាក់បីដូចជាខ្យល់ត្រជាក់កំពុងកាត់ផ្ដាច់ចិត្តគេពីអារម្មណ៍ដ៏ប្រក្រតីនាងងក់ក្បាលបញ្ចេញសំឡេងបណ្ដេចដូចសម្ងាត់អ្នកធ្វើឲ្យខ្ញុំច្រឡំចិត្តរាវុធស្ទើរព្រួយភ្លាមគេមិនងាកមុខមកផងដូចជាកំពុងប្រយុទ្ធក្នុងចិត្តរបស់ខ្លួនឯងសុខស្រួលគឺមានកំណត់ប៉ុន្តែអារម្មណ៍ចិត្តមនុស្សមិនអាចគ្រប់គ្រងបាន